ាំមកនៅសុខភាពល្អសូមជម្រាបសួរលោកនាយកសាលាលោកគ្រូអ្នកគ្រូជាទីគោរពសួស្ដីមធ្យាជាទីរាប់អានទាំងអស់គ្នានាងខ្ញុំឈ្មោះលេងកែវចែពិសីខ្ញុំរៀននៅថ្នាក់ទី4ខនៃសាលាអន្តរជាតិអេលីកាន់ថ្ងៃនេះនាងខ្ញុំសប្បាយរីករាយណាស់ដែលបានមកនីតិរឿងមួយដែលមានចំណោទចិត្តថារឿងខ្លាគ្មានអនាម័យនៅក្នុងព្រៃដ៏ធំមួយមានសត្វជាច្រើនកំពុងរស់នៅសត្វទាំងអស់តែងតែដើររកចំណីផ្សេងផ្សេងពីគ្នាសត្វខ្លះស៊ីស្មៅខ្លះស៊ីផ្លែឈើនិងខ្លះទៀតស៊ីសត្វជាអាហារប្រាប់មួយមានតោញីឈ្មោះគួយគូកំពុងតែដើរហាត់ប្រាណពួកគេក៏ជួបប្រទះរង្សាខ្លាមួយដែលមានមាឌធំតោនិយាយទៅកាន់ខ្លាថាសួស្ដីបងខ្លាហូបអាហារពេលប្រកហើយឬនៅខ្លាតបទៅវិញថាមិនទាន់ទេចាំបងតោឯងវិញតោតបទៅវិញថាខ្ញុំតែងតែបរិភោគអាហារជារៀងរាល់ព្រឹកខ្ញុំមានអាហារដែលខ្ញុំបានចំអន់ទុកមានរសជាតិឈ្ងុយឆ្ងាញ់ហើយមានអនាម័យទៀតផងខ្លារីករាយព្រឹកនេះមិនទាន់បានចាប់សត្វអ្វីបាននោះទេតោឲ្យយើងមានអាហារមកពីណាហើយចាស់អ្វីទៅជាឆ្អិននិងមានអនាម័យនោះខ្ញុំមិនដែរបានហូបទេថ្ងៃមួយសត្វទាំងអស់បានប្រជុំគ្នាដើម្បីចែកទៅរកចំណីចំណីសត្វព្រាវិញវាតាមមើលសត្វខ្លាដែលជាសត្វស៊ីសត្វឆៅគ្មានអនាម័យតើតែសោះពេលនោះព្រាវឃើញខ្លាចាប់បានជ្រុកព្រៃចាក់មួយហើយមើលទៅសភាពជ្រុកនោះប្រហែលជាមានជំងឺផងព្រាវឃើញខ្លាចាប់ស៊ីសាច់ជ្រុកយ៉ាងសាហាវគួរឲ្យខ្លាចមួយសប្តាហ៍ក្រោយមកព្រាវហៅប្រទះឃើញខ្លាកំពុងតែដេកដណ្ដប់ភួយញ័រទាំងស្លេកស្លាំងព្រាវឈ្ងល់ហើយកាត់ក្នុងចិត្តថាហេតុអ្វីក៏ខ្លាមានសភាពបែបនេះទៅវិញតើគេកំពុងកើតអីទៅណោះពេលនោះតាប្តីប្រពន្ធបានឃើញខ្លាដេកដណ្ដប់ភួយញ័រទាំងស្លេកស្លាំងតោនិយាយញាក់ភ្ញាក់អាថាបងខ្លាបងឈ្មោះអីបានជាមានសភាពបែបនេះទៅវិញខ្លាតបដោយសំឡេងតិចតិចថាខ្ញុំមិនដឹងទេបងតោអើយខ្ញុំចេះតែឈឺពោះ